3 đây bà phliêng một mê thông giùm bay vào lịch na lịch đây cho bạn đi ăn mê phlê con cầm sao tôi cầm cầm sao tôi cầm bè bà cô phlê nó phê phê phliêng phê lại chân giùm cầm cho cầm bè nâng nè bà ô sợ bài mê tết đấy ô sợ bộ tức đó cái đó tích bà bộ cho làm thay nào khát xìm riêng cho nó mê nữa nè បាទនៅជុកបារីយើងផ្លើពួកចូលហើយស្អីគេនេះចូលគេផ្សារចក្រីបាទចូលផ្សារចក្រីបាទមិនឆ្លាមបាទឆ្លាមចេះឆ្លក់ទឹកដែរឆ្លាមនោះបាទឆ្លាមឆ្លក់ទឹកអេសបាយមីងអូសបាយណាបងបាទប្រិមិត្តគឺនៅត្រង់ចំណុចគឺផ្លូវអានេះបើយើងបាទនិយាយចំទៅគឺផ្លូវ8អូមើលព្រោះមកនោះបាទព្រោះមកហើយបាយបាទជួយសៀទាំងអស់គ្នាបងប្អូនបាទភ្លៀងមួយមេបាទលិចណាលិចណៃតែម្ដងប្រិមិត្តបាទនេះអូអាព្រោះនេះអាព្រោះនេះអូអានេះស៊ីណាបាទស៊ីណាបាទស៊ីណាខ្លាំងជាងអាឆ្លាមអូបាទរបត់ខ្លាំងណាស់ហើយស៊ីណានោះបាទរបត់ខ្លាំងណាស់អស់លីងហើយបាទយប់មិញភ្លៀងខ្លាំងណាស់បាទប្រិមិត្តគឺយប់មិញភ្លៀងខ្លាំងមែនទែនហើយគឺបានបណ្ដាលឲ្យនៅកន្លែងនេះបងនៅនៅភូមិនេះគេឲ្យតែភ្លៀងលិចចឹងមកបងបាទយ៉ាអានេះវាបានបណ្ដាលមកពីអុយបងបានវាទៅជាស្ទះបែបនេះប្រព័ន្ធវាតូចបាទប្រព័ន្ធទឹកវាតូចហើយប្រព័ន្ធលូវាប្រព័ន្ធហូរចូលចុះទៅក្រោមវាតូចអានេះមានហើយមានលូវាមានលូហូរដែរលូសងខាងតែអាលូទៅរោថ្នល់នោះវាអត់មានហូរចុះទៅទេចុះណាឲ្យឃើញឲ្យស្ទះឲ្យតែភ្លៀងមកស្ទះចឹងរហូតបាទឲ្យតែភ្លៀងមកស្ទះឲ្យភ្លៀងមកស្ទះហ្នឹងហើយណាអូមិនវាមិនដែរស្ទះយូរចឹងទេចឹងហ្នឹងអានេះមកពីគេចាក់ដីលុបមិនដឹងថាជាសំរាមអីវាចូលចោកតែសំខាន់វាអត់មានអាទឹកហូរចុះទៅរអាលូធំនៅរອບអាផ្លូវជាតិលេខ6ហ្នឹងណាបាទអត់បានចោះទេអង្កលចិនដែលធ្វើហ្នឹងគឺថាអញ្ញាធ្វើក៏អត់បានដឹងយ៉ាងណាមិនដឹងគេអត់ចោះទេចោះអត់បានចោះចុះទៅរលូនោះទេតែមានតែលូនៅក្បែរនោះអាកន្លែងធំហំហំហ្នឹងបាទ4តាក់5តាក់ហ្នឹងមានលូដែរតែចោះរន់តាមទៅចុះជើងអត់កាយពួកឯងអត់នឹមហេកាយជាប្រក់នឹមហេកាយក្រុមចូលតោលរាប់រយម៉ែត្រទេមកអញ្ចឹងអូអានេះគេអត់មានដំណោះស្រាយអីអយទេឲ្យតែពេលភ្លៀងមកអានេះជាទូទៅប្រហែលម៉ោងប្រហែលនាទីវាអាចឡើងហ្នឹងតែមួយម៉ោងកន្លះម៉ោងអីហូអស់ហើយឥឡូវនេះតាំងពីព្រលឹមម៉ោង7ម៉ោងឥឡូវនេះម៉ោង12ម៉ោង1ហើយអត់ទាន់អស់បាទតោតកកបាទនៅឯណាអានេះគេហៅភូមិអីគេបងនៅចក្រីភូមិជប់រីបាទចក្រីភូមិជប់រីឃុំជប់រីអញ្ចឹងឯងឃុំជប់រីស្រុកប្រណិតព្រះបាទឃុំជប់រីស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យបាទអរគុណពូបាទនេះយើងមកមើលឆ្លាមឯជាមួយនឹងអាពួកអីគេនេះកូយន់មកអូលិចអូថ្នាក់សម័យគង់ប្រិមិត្តនេះមកគង់អាបងស្អាតនេះមកសម័យគង់ហ្នឹងអូមានជ្រៅទេមានកន្លែងជ្រៅទេអូខ្ញុំចូលចិត្តណាស់ដល់លុយទឹកទេ
គេតែបងប្អូនក៏គង់តែប្រយ័ត្នប្រយែងផងមកចំពោះកុមារាកុមារីបាទអាយុមួយខួបក្តី2ខួបក្តី3ខួបក្តីគឺប្រុងប្រយ័ត្នទាំងអស់គ្នាឲ្យបានខ្ពស់បាទបាទដូចគេធំធំចេះគេមានអីគេនេះគេតោនេះអានេះមិនខ្វល់គេនេះគេខ្ពស់ហើយគេធំនោះបាទនេះអូដល់កសបោសបាយដល់កឆ្នាំទឹកអូមកអូមកណូណូណូបងអ៊ំខ្ញុំអីឡៅមិនដូចពីមុនទេទឹកខោណាដែរអូនេះមកអូអានេះដកមកមកលិចណាលិចណៃប្រអូតោះច្រោមែនទេបាទនេះប្រិមិត្តនេះអូអូប្រយ័ត្នយាយបងប្អូនបាទបើកបោឲ្យមានសុវត្ថិភាពហ្នឹងហើយមើលឆ្វេងមើលស្ដាំបើកបោនៅលើដងផ្លូវយើងគួរតែប្រយ័ត្នប្រយែងចូលរួមគោរពច្បាប់ចរាចរណ៍ឲ្យបានបងប្អូនគ្នាបាទជៀសវាងនៃការគ្រោះថ្នាក់ផ្សេងផ្សេងណាប្រិមិត្តបាទមើលលិចទៅធ្វើផ្ទះមិនដាក់លូបាទអូបាទបួនបរិយក៏និយាយអញ្ចឹងតារាលៀបធំឡានលក់អោយ500បើ500មែនទុកដឹកគេថាទុកដឹកអ្នកជំងឺវិញបាទទុកឡាននោះខ្ញុំនិយាយលេងខ្ញុំមិនទៅលក់ឯណា4500ទេគាត់ថាខឹងជាមួយអាពួកជាងជាងបាទហើយទៅទិញឡានតម្លៃ45,000000លុយខ្មែរទៅយកជាងយកមកមើលអីពិបាកម្ល៉េះទុកដឹកអ្នកគ្រោះថ្នាក់ចរាចរណ៍បាទជួយសង្គមបាទទុកដឹកអង្គទុកដឹកអរិញទឹកសុតទឹកអីជួយដល់សង្គមនោះវាមិនទៅខូចខាតអីទេបាទនេះអូនេះបាទលិចអស់ហើយបងប្អូនណាហេឡូបងលិចហើយហេឡូបាទនេះគឺនៅផ្សារជប់រីអញ្ចឹងណាប្រិមិត្តបាទផ្សារចក្រីហ៎បាទលៀងតែមួយមេទេតែភ្លៀងលិចដល់ណាដល់ហើយអញ្ចឹងបងប្អូនមេត្តាប្រុងប្រយ័ត្នរឿងខ្សែភ្លើងផងបាទនេះតាបើអគុយន្តដឹកដងលក់បាទបាទអានេះទឹកភ្លៀងបាទលិចទឹកភ្លៀងហ្នឹងហើយគឺយើងចង់ដឹងថាម៉េចបានវាលិចអឺបងប្អូនឯងប្រយ័ត្នទេណាតកនោះបាទតែនេះគឺជ្រៅជាងគេណាចូលមកគិតទៅដូចឯងដូចទឹកគេថាដូចទឹកទន្លេណាណាបាទនេះបាទគឺចម្ងាយជាង100ម៉ែត្រណាបងប្អូនណាបាទហើយឡានម៉ូតូដល់ពេលត្រូវទឹកត្រូវអីចឹងមិនទៅជានីដូចគេទេបាទខាស់ខ្លាញ់គូខ្លះខាញ់ក្បីអីអស់បាទបាទអើបងលីបាទលក់ប្រមាណបងលក់5លានលុយខ្មែរដាក់លុយមកយោមកបាទខូចប្រមាណអីប្រមាណធ្វើប្រមាណបាទនេះប្រិមិត្តណាអូយដល់ដល់កណាអូបាទលិចលិចអស់មែនទែនបាទអញ្ចឹងចំពោះនឹងការទឹកលិចបែបនេះបងប្អូនគួរតែមានការប្រុងប្រយ័ត្នបាទចំពោះបាក់ខ្សែភ្លើងបាក់ចរន្តអគ្គិសនីទី1
ទី2កុំប្រហែសជាមួយនឹងកុមារាកុមារីក្មេងទូចទូចបាទព្រោះទឹកនេះវាសម្រាប់ខ្ញុំគឺស្មើជាគង់ទៅហើយបាទស្មើជាគង់បាទនេះអេបាទស្មើជាគង់បាទបងប្អូនជីវរដ្ឋាមិនដឹងជាលូនោះវិញនៅឯណាតឯណីមិនមានបាទលោកអាញាធោបាទជាពិសេសបាទលោកចៅសង្កាត់លោកមេភូមិលោកមេឃុំគួរតែរកដំណោះស្រាយជូនកឹតបាទយើងឃើញលិចទឹកចឹងយើងគួរតែរវិសរវាងមកទាញចប់ទាញកបិតទាញឲ្យរែងអេជនីកបាទកាយរុនលូកំឲ្យស្ទះយើងគួរតែមានវិធានការបាទឲ្យឲ្យគ្នាលិចចឹងទៅត្រាំត្រែងចឹងទៅមើលនេះអានេះផ្លោតទៅមកកោប្រៃនេះផ្លោតទៅបាត់ដំបងបាទវាវាយ៉ាងម៉េចពូបានត្រូវលេខអានេះលូគេហោរទេពូនោះមែនទេបាទទេលូទាំងអស់ពូណាទេណែនេះនេះនេះលូដែរតាអូជាអានេះបើយើងកាយទៅធ្វើអានេះគេធ្វើអូផ្លោតទៀបជាងលូនេះបបោនេះនេះមាត់លូដែរដល់អញ្ចឹងដល់អាផ្លោតនេះវាក្លុកជ្រៅណែនេះអត្រាជ្រៅបាទអាត្រាជ្រៅអូអាបាក់បាទដូចទឹកសមុទ្រអញ្ចឹងណែដូចទឹកទន្លេអញ្ចឹងណាបងប្អូនណាបាទនេះបាទឡានបើកគ្មានជីវធ្វើទេបើដឹងតែខ្លួនឯងអញ្ចឹងបើកលោបលោបទៅឲ្យគ្នានេះជីម៉ូតូទៅគ្នាបានធ្វើតំណើឆ្លងកាត់អីដូចគេដូចឯងអត់ទេបើកលឿនអានេះខ្លាអ្នកខ្លាអញ្ចឹងតែបើកអាងតែខ្លួនឯងមានឡានបើកឲ្យសាច់ទឹកដាក់គេដាក់ឯងដល់ពេលគេនិយាយគេស្ដីទៅថាគេនោះវាអាក្រក់បាទសុំមេត្តាជួយសៀឲ្យលោកច ਵਾਈ បាទលោកច ਵਾਈ ច ਵਾਈ ភូមិច ਵਾਈ ឃុំច ਵਾਈ ស្រុកបាទលោកមេត្តាជ្រាបជាពរមានផងបាទជឿជាក់ថាបើស្នាជ័យអស់លោកគាត់បានជ្រាបជាពរមានលោកនឹងមានវិធានការហើយបាទពួរតាមសម្ដីបងប្អូនជីវរដ្ឋតែមិនថាទឹកនេះវាមិនអាចដក់រហូតដល់ជាង1ម៉ោងទេតែអានេះតាំងពីព្រឹកមកដល់ពេលនេះគឺវាអត់ស្រកសោះបើវានៅទេបាទបើវានៅទេនេះកន្លែងជិបដើរនេះគឺក្រួងក្រួងនេះគឺជ្រៅហ่าបងប្អូនអើបបាក់ដែរបើផ្លោឲ្យទៀបជាងផ្ទះបាទមើលចុះបាទនេះនេះពងឡាយបងបាទបាទកោ BMC នៅឯណាបងបាទគឺនៅផ្សារចក្រីយើងនៅជុំពិនិត្យព្រះនេះណាប្រិមិតបាទចាញ់ពីភ្លើងស្តុបបើយើងមកពីស្វាយយើងបាត់ឆ្វេងអបាត់ស្ដាំបើយើងមកពីសៀមរាបក្រុមនេះបងមកមកពីសៀមរាបយើងបាត់ឆ្វេងបាទផ្លោតទៅអង្គរបរិយណាបាទទឹកលិចណាលិចណៃបងប្អូនជាប្រវត្តិស្រ័យល្អឧទមរឿងអាញាធោលោកមិនយកចិត្តទៅដាក់បាទចុះមកកើកកាយរោមុខលូអយកើតបាទស្រួលបួលបាទបងប្អូនខ្លាចច្រឡំថាណែនៅតលេអីគេនៅតលេអីនៅខាងស៊ីមរៀបហ
គេហាងអីគេនេះអាភ្នំក្រមតែច្រឡំថានៅភ្នំក្រមចាំមែនទេណាបងប្អូនណាបាទមែននៅភ្នំក្រមទេនៅកន្លែងខ្ញុំដល់នេះជ្រោយាយមិញជ្រោមិនបើមើលផ្ទះមកកពុះកពុះយើងផ្លោឡើងនេះណាមួយអាផ្លោនេះវាទៀតជាងផ្លោផងអត់ទៀតជាងផ្ទះបាទផ្ទះសងខាងបងប្អូនយាយប្រាប់អត់លើកទៅណយលើអស់លីងហាក់ផ្លោនេះទៀតមួយបាទមិនដឹងយ៉ាងម៉េចបាទអញ្ចឹងវាបាទពួកកន្លែងដែលខ្ញុំដល់នេះគឺជ្រោប្រិមិត្តបាទកន្លែងខ្ញុំដល់នេះណាបាទជ្រោមែនទេបាទភិតសុជាភេតសុជាបាទភិតសុជាបាទខ្វះប្រពន្ធលូដឹងបងទេប្រពន្ធលូលូមានហ្នឹងតែលូនៅលើមេឃបាទមាត់លូនៅលើមេឃតែទឹកវានៅក្រោមលូដល់អញ្ចឹងមានន័យថាផ្លោនេះនេះអានេះដូចជាលូដែរនេះបាទនេះចាក់លុយអាលុបប្រព័ន្ធលូមួយចំនួននៅផ្នែកខាងក្រោមអញ្ចឹងលោកក៏បានគមានតម្ដងកថាស្គាល់បើអ្នកដែលចាក់ដីលុបលូគួរតាមនីតិកាលចេញជាបន្ទាន់ទៅរកអញ្ញាធិមានវិធានការនេះបើមិនគេនៅតែបន្តមិនមើលយើងគិតតែប្រយោជន៍ខ្លួនខ្លួនមិនគិតប្រយោជន៍អ្នកដែលអាចផលលំបាកនេះដតៃនឹងអរគុណបងប្រុសច្រើនអរគុណច្រើនអរគុណច្រើនបាទអរគុណនេះបងប្អូនប្រជាពលរដ្ឋដែលលោកនៅក្នុងភូមិនេះហើយក៏សំណូមពរឲ្យបងស្គប់អ្នកអាជ្ញាធរអូយបាទគឺជួយរកដំណោះស្រាយជូនគាត់បាទជូនពួកគាត់ដោយយហថានៅកន្លែងនេះគឺលិចបាទលិចដូចជាប្រិមិត្តបានឃើញហើយណាបាទគឺប្រិមិត្តបានឃើញហើយបើនិយាយចំទៅគឺផ្ទះបាទនៅជុំវិញនេះគឺខ្ពស់ជាងថ្នល់ឆ្ងាយមែនទេណាប្រិមិត្តបាទអញ្ចឹងធ្វើឲ្យគេថាទៅអយក្លោមួយខ្សែនេះមកមួយកំណាត់នេះគឺមានការដក់ទឹកបាទអញ្ចឹងមានការដក់ទឹកយ៉ាងទំនន់ហើយនេះលូនេះដូចជាគម្របលូបាទបាទវាអត់មានប្រព័ន្ធទឹកប្រហូរដល់ពេលអញ្ចឹងវាលិចបាទបងនគរបាលរដ្ឋបាលចំណោមបើមកពីកឹតចាក់ដីលើធ្វើផ្ទះខ្ពស់បាទខ្ពស់ជាងខ្នល់បាទណាណាសោមអត់អស់នេះអញ្ចឹងគេថាដោយសារតែបងបងចាក់ដីធ្វើផ្ទះខ្ពស់ជាងខ្នល់វាធ្វើឲ្យធ្នើរដីនេះស្អីអត់លួមកពីមិនបានធ្វើរផោរំដោះទឹកឲ្យត្រឹមត្រូវបាទពលជីវិតមិនចង់អស់ប្រាក់ទេបាទ3ឆ្នាំហើយបងចាក់3ដងនេះទៀតខ្ញុំនេះចាក់3ដងហើយណាបាទបងប្អូនខ្ញុំមានទឹកដីជូតទេបាទគិតអត់យល់បើគិតនៅនេះមិនដឹងបើមិនលើកទឹកចូលនេះសោះស្វាច់ចកេះសោះស្វាច់ចកេះបាទហើយសោះឲ្យបានអស់ពេញផ្ទះអញ្ចឹងបាទខ្ញុំទឹកលើកបានប្រហែលជា2-3ខែទេណាបាទទឹកព្រេចរឹបឆ្នាំហើយនេះបាទហើយចាក់3ដងចាក់ទីតាំងតែដល់ស៊ូមកក៏លើកចេះណយអញ្ចឹងមានន័យថាផ្ទះនេះគឺកើតក្រោយថ្នល់ទេ
អញ្ចឹងខ្នោនេះគឺលិចតាំងពីអើយមកអញ្ចឹង4 10ឆ្នាំជាងហើយអញ្ចឹងបាទអញ្ចឹងតែព្រៀងខែខែព្រៀងគឺលិចខែព្រៀងគឺលិចអូគាត់តែវាហោយឺតហើយនឹងលឿនដល់ពេលឥឡូវនេះវាយឺតស្រកយឺតហើយនឹងឥឡូវនេះបាទពីមុនមិញតាមមកមុំអីចឹងស្រកអស់លិចឆ្នាំតែមកដល់ឡានមួយចឹងបាននៅបណិតព្រះណាប្រិមិត្តបាទ NN បាទអរគុណបងបាទអញ្ចឹងប្រិមិត្តមួយចំនួនដែលបងបានខមមិនបាទដែលថាចាក់ដីខ្ពស់ជាងថ្នល់មូលហេតុគឺដោយសារតែថ្នល់នេះវាទៀបរឹបសັບតវុតបាទអញ្ចឹងដើម្បីជៀសវាងបាននៃការលិចរឹបសັບតវុតគឺក៏ត្រូវតែលើកដើម្បីឲ្យផុតពីទឹកដែលលិចរឹបសັບតវុតបាទលើកវាទៅចាក់ឆានីហើយនេះលិចតែនេះទៅបានពីបែកខែបាទខ្ញុំក៏ទៅបានពីបែកខែបាទក្រោបទៀត3ដងពី3ដងហើយណា3ដងហើយបាទខ្ញុំមានបានរស់ស៊ីអញ្ចឹងប្រិមិត្តហ្នឹងហើយសុំមេត្តាជួយសៀម្នាក់មួយទៅហើយក៏ដើម្បីឲ្យជ្រាបទៅដល់បងបងអញ្ញាធោបាទលោកបានជ្រាបដើម្បីរੋវិធីដំណោះស្រាយបងមកជួនេះមិនមានលូគេទេគេមិនមែនធ្វើលូខាងលូសងខាងគេវាមានអាលូបង្ហូរនេះណាវាមានអាលូចឹងអានេះក៏រោបលូតាក្រោបមួយទៅហើយចាំមិនក៏យើងមិនបើកវាមិនបើកហូបគេហូបគេហូបចូលនេះអូគេមានផ្លូវទឹកគេហូបចូលសំខាន់វាចាញ់ប៉ុណ្ណាហើយអូប៉ុណ្ណាហ្នឹងបាទអូសំខាន់វាចាញ់ទៅទៅណោរួចចាញ់ទៅវិញចាញ់ទៅវាមិនមែនបញ្ហានេះដោយសារប្រព័ន្ធលូនៅផ្នែកខាងបាទបាទអញ្ចឹងបើសិនណាជាគេកាយនោះឯក្រោបឯណោះវាអាចហូបទៅអូហ្នឹងហើយបាទបាទណាប្រិមិត្តបាទលោកបាទគឺនៅផ្សារចក្រីប្រិមត្តផ្សារចក្រីយើងពនិតព្រះនេះណាបងប្អូនជពរីយើងណាបាទផ្លូវយើងចាញ់ទៅនេះណាបងប្អូនយើងចាញ់ទៅស្រុកអង្គរបរិយណាផ្លូវចាញ់ពីភ្លើងស្តុបពនិតព្រះណាបាទផ្លូវស្តុបពនិតព្រះយើងកាត់តាមផ្សារចក្រីបងប្អូនបាទហ្នឹងហើយហើយគឺស្មើជាគង់បងប្អូនអញ្ចឹងកន្លែងនេះបងកន្លែងនេះឲ្យតែភ្លៀងមកគឺលិចចឹងបងលិចចាំកាលរដូវបិណ្ឌកន្លងផុតទៅលិចលិចលិចដូចគ្នាយ៉ាងតែវាឆ្អកលឿនតែវាឆាប់ស្រកចាអានេះយូរអានេះបែប4 3 4ម៉ោងអត់ស្រកអើចុះបើគេទៅរាំងភ្លៀងដែរនោះណែនេះខ្ញុំនៅនេះជាង20ឆ្នាំហើយ20ឆ្នាំជាងហើយបាទគឺតាំងពីផ្លោះបេតុងរហូតដល់កៅស៊ូបាទរហូតលិច5រឹបខែក៏មានអង្គបេតុងអូ5រឹបរឹបខែយើងខំបុករੂអាតាមនេះដែរក៏តែវាអត់ទៅមែនណាវាសំខាន់អាចចេញទៅនោះបងមិនដឹងថាវាប៉ុណ្ណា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 បើមានអាផ្លូវចេញទៅនោះបានរួចវាលឿនទេអានេះនេះខ្ញុំថាផែជាស្ទះអាផ្លូវចេញហ្នឹងឯងកុំឲ្យវាត្រូវតាយយកពេលតាមកម៉ោកន្លះហើយអស់បាទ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 ទៅមកម៉ោកហើយអស់ហើយបាទខ្ញុំនៅនេះដឹងបាទបាទចុះអរគុណណាបងណាអរគុណប្រយ័ត្នវិញបាននេះខែគួយក៏មិនបានបានអស់ទឹកនេះផងបាទអរេឥឡូវនេះគឺហើយជាជ្រាបទៅដល់លោកអភិបាលស្រុកបាទពនិតព្រះហើយព្រោះអីលោកក៏នឹងទទួលបានព័ត៌មាននេះហើយខ្ញុំជឿជាក់ថាលោកនឹងមានវិធានការបាទសម្រាប់បងប្អូនប្រជាពលរដ្ឋហើយបាទលោកតែងតែយកចិត្តទុកដាក់បាទបាទហ្នឹងហើយឲ្យតែគិតដឹងបាទអរគុណគាត់ហើយដែលគាត់អាចជួយខ្ញុំខែរហូតបាទហ្នឹងហើយតែមិននេះទៅវាខុសក្នុងអានេះទេបាទតែព្រឹកនេះវាលាស្រកដល់ព្រឹកឡើងអត់ត្រង់បាទបាទបាទហើយមានស្ទះស្នាមនេះឥឡូវនេះរាប់ម៉ោងហើយមើលតែតាំងពីម៉ោងតែគិតនៅស្ទះទៅតែទៅមើលអញ្ចឹងអានេះឲ្យតែភ្លៀងមកវាដកអញ្ចឹងបាទ2 3ម៉ោងបាទវាស្រកក៏តែលើកនេះយូរយូរនេះលែងចុះប្រយបាទលែងចុះប្រយតែយើងចង់ដឹងមើលទុកមើលបើប្រហែលជាអាចបាននេះបើជាមួយអាទិត្យអី
មិនដល់ទេនេះ3ថ្ងៃ4ថ្ងៃស្រស់នេះបងប្រែទេជកអាចនេះដឹងមួយដល់តែ1ម៉ោងស្រស់តែយើងចង់បាននៅពេលដែលបន្ទាប់ពីភ្លៀងរួចកន្លះម៉ោងស្រស់គឺត្រូវតែឲ្យមានតែគេថាកន្លះម៉ោងឬ1ម៉ោងទៅណាឬក៏2ម៉ោងឲ្យ3ម៉ោងទៅណាទេមិនដល់ទេបាទកន្លះម៉ោងទៅ1ម៉ោងបាទបាទអរគុណបាទដល់ពេលឥឡូវនេះគ្នាមើលសកម្មភាពបាទនេះឡានបាទបើនិយាយចំទៅនេះគឺកាត់មករោផ្លូវជាតិណាបងប្អូនណាបាទគឺឡាននេះគឺមកពីបាត់ដំបងសពោលូនបាទពោសັດអីគឺមកតាមផ្លូវនឹងដែរណាប្រិមិត្តបាទចឹងប្រិមិត្តអរគុណបងសូមមេត្តាជួយសៀមម្នាក់មួយផងទៅដើម្បីឲ្យបានជ្រាបទៅដល់គំដុំនាងលោកមកស្រុកបាទប៊ីសនឹងដួលកាប់មុខឲ្យជ្រាបទៅដល់លោកអភិបាលនៃកណាមាស្រុកបាទប្រណិតព្រះដែលលោកតែងតែយកចិត្តដាក់ជាមួយនឹងបាទសុខទុក្ខបងប្អូនប្រជាពលរដ្ឋបាទហើយដូចជាប្រិមិត្តបានជ្រាបឲ្យថាបងប្អូនប្រជាពលរដ្ឋលោកมันជាសុបាយចិត្តទេព្រោះអីដែលសារតែភ្លៀងមកវាដក់មែនដក់មួយថ្ងៃពីរអើដក់នេះណាវាដក់ចុងកាលកើតម៉ងកើតអីចឹងណាវាធ្វើឲ្យទៅជាការរំខានទៅដល់ពួកគាត់បាទនឹងការចេញចូលបាទផ្លូវបាទហើយក៏មានក្តីបារម្ភទៅចំពោះកូនតូចទូចបាទពេលលោកភ្លេចទៅវាមកលេងទឹកហ្នឹងទៅវាគ្រោះថ្នាក់គ្រោះអីចឹងណាបាទនេះហើយដូចគេឡានគេធំចឹងគេមានបញ្ហាអីបាទមើលអាឆ្លាមមកនេះជំមុជទឹកបាទឆ្លក់ទឹកបាទប្រមាកសសាឡាជួយរុញទៀតហើយចំណែកឯគ្នានេះម៉ូតូនេះក៏ប្រឹងទប់ប្រឹងជ្រែងមកជីកកាត់បាទនេះហើយនេះខ្លះធ្វើមុខរហីចឹងតឹងចឹងទៅបាទប្រិមិត្តនឹងឯងសូមមេត្តាជួយសៀមនេះមួយផងហើយក៏សូមផ្ដល់ព័ត៌មានដល់ខ្ញុំបាទបាទតាមរយៈបាទ0967332777និង0677414155បាទហើយនឹងប្រព័ន្ធសែលខាត0783243589បាទសម្រាប់បងប្អូនណាដែលចង់បានឡានតាកតងមក93ហ្នឹងបាទមិនមែនថាវាជិះទៅវារលាយទេបាទឡានវាក្រិនបើជាងម៉ូតូហើយក៏តម្លៃក៏វាថោកជាងម៉ូតូទៀតបាទដោយសារតែយើងចង់បានលុយដើម្បីនឹងយកទៅសងបងរំលោះគេបាទអញ្ចឹងបាទលក់បាទបន្តវាបានជួយបំរើសង្គមជាមួយនឹងខ្ញុំបាទនោះបាទយើងទុកចោលយើងមិនដែលជិះទៅខ្លែលោវាកណ្ដោវាចូលទៅកាត់ខ្សែភ្លើងចូលទៅកាត់អីមួយទៅវាធ្វើឲ្យមានបញ្ហាបាទដល់វិញបងអរគុណមកប៉ាល់ទៅដល់លោកអាបាស្រុកហើយបានតែទៀតក៏ចុះមកកាយអយហើយបាននោះមួយជ្រេងនេះនោះមកនោះអូបាទអាផ្លូវចឹងនោះឆ្លៀតវ៉ាគ្នាទៀតអឺបងហើយបងបើកបងអ្នកខ្លាំងពេលតែអត់ចេះអធិស្ឋានឲ្យគ្នាអាខ្លាអ្នកខ្លាអាងតែខ្លួនឯងឡានទំនើបឡានសេរីខ្ពស់បើកអឺកតោមនុស្សអ្នកខ្លាទេបើគិតតែពីដឹងតែពីបើជួយក្តាមនឹងបាទអញ្ចឹងគណៈពេលនេះបងសាធារណៈអនុញ្ញាតសូមគ្រប់លាសូមអរគុណហើយក៏សូមជូនពរឯកឧត្តមបាទលោកជំទាវបាទទទួលបានសុខភាព